ាក្យថាសោភៈនឹងតាថាមិនស្អាតវាបដិកៈវាបដិបាជាមួយនឹងពាក្យថាសោភៈនិមិត្តតាស្អាតស្អាតនឹងមិនស្អាតហើយកម្មដ្ឋាននេះប្រពុតជាម្ចាស់លោកសំដែងលោកសំដាមទៅដល់បុគ្គលដែលជាអ្នកចូលចិត្តសេចក្តីស្នេហារៀនទៀតរៀនកាចរិតគឺថាជាចិត្តដែលតែងតែសន្សំសេចក្តីស្អាតត្រេកតអាលនឹងចិត្តដែលត្រេកតអាលច្រើនណាស់ពាក្យថាអារម្មណ៍គឺថាត្រេកតអាលច្រើនណាស់យើងណាស់រៀនកាណាស់គឺថាបើមើលស្អីហ្នឹងកាន់យកសុភៈនិមិត្តមិនសូវឃើញតតទេសោឃើញអីស្ឃើញតែស្អាតតាំងតាំងពេញចិត្តហើយចិត្តហ្នឹងត្រេកតអាច្រើនម្ល៉េះហើយនិវរណៈធម៌ពោលគឺកាមឆន្ទៈកាមឆន្ទៈហ្នឹងគឺសេចក្តីចំណង់ក្នុងវត្ថុកាមកាមឆន្ទៈនេះកើតឡើងខ្លាំងម្ល៉េះហើយបានមិនអាចឃើញនៅអនិច្ចំទុក្ខំនិងអនត្តាតែមានកាមឆន្ទៈតែមានកាមឆន្ទៈហើយត្រូវតែមានឧបចក្ខទុក្ខចក្ខចក្ខនោះគឺត្រូវអណែតតោងប្រសាប្រសល់ប្រហោប្រហែលរំភត់ញាប់ញ័រមិនបាននឹងទាំងទេនឹងហៅថាឧបចក្ខទុក្ខចក្រម្ល៉េះហើយត្រូវតែបានអនិច្ចំទុក្ខំនិងអនត្តារាល់មិនឃើញទេពាក្យថាទៀងទុក្ខអនត្តានោះឃើញតែស្អាតឃើញតែល្អដូច្នេះបានជាប្រពុតជាពុទ្ធអង្គអមចាស់យើងលោកបង្កើតកម្មដ្ឋានមួយនេះគឺអសុទ្ធធម៌និងកាយកតាសតិអាការៈ32ឲ្យយកពីវិចារដែលជាអ្នកប្រកបដោយរៀនកាករៀនកាកចរិតធ្វើការបរិកម្មបរិកម្មឲ្យក្រើនទៅឲ្យឃើញថាមិនស្អាតទៅវិញរូបណាដែលយើងឃើញថាស្អាតពីមុនមកមើលទៅថាឃើញមិនស្អាតវិញដើម្បីឲ្យស្ងប់នៅរៀនកាកនោះមកពុទ្ធចក្រកុបចក្រនោះដល់ចិត្តនោះស្ងប់ទៅតើបានស្វែងរកនៅអនិច្ចំទុក្ខំអនត្តាហើយអញ្ចឹងបានជាមនុស្សបានជាមានអសុខកម្មដ្ឋាននេះហើយអសុខកម្មដ្ឋាននេះយោគីអង្គៈលោកបានកសាងអភិនិហាមកអំពីអតីតជាតិច្រើនគឺថាលោកសាងបារមីផ្នែកខាងកម្មដ្ឋានវាច្រើនតាមទៀតមកលោកគ្រាន់តែរំពឹងគិតអំពីអសពណាក៏ឃើញអសពនោះមិនស្អាតរូបរាងកាយណារូបរាងកាយនោះមិនស្អាតសពបីមិនបាច់ដល់ឃើញមនុស្សទេឃើញត្រឹមតែហេតុដូចជាសម្លៀកបំពាក់ឬក៏គ្រឿងប្រើប្រាស់អ្វីអ្វីដែលមនុស្សគាត់ប៉ះពាល់ឬក៏ធម្មជាតិតែង
ធម្មជាតិខាងក្រៅបានទៅទឹកនឹងក៏ជាហេតុជាបច្ច័យនាំឲ្យកើតនៅសេចក្តីសង្វេគជាហេតុជាបច្ច័យនាំឲ្យសេចក្តីមិនស្ងាត់រហូតដល់ចិត្តស្ងប់ហើយអនិច្ចំទុក្ខំអនត្តានឹងយកទីដែលលោកមានអតិថិណាក្នុងការសាងសង់នោះយូរច្រើនជាគាត់យកទីមួយទៀតលោកពោលថាអតិកម្មៈនេះអតិកម្មៈបានន័យថាបុគ្គលថ្មីថ្មោបុគ្គលដែលបានសន្សំមិនបានមិនធ្លាប់ចម្រើនមកកម្មដ្ឋានបានធ្លាប់សិក្សាសូត្ររៀននៅកម្មដ្ឋានជាបុគ្គលថ្មីហើយបង្កើតនៅបណ្ឌិតស័យនៅក្នុងបច្ចុប្បន្នជាតិនេះនេះណាស់បុគ្គលនៅក្នុងនោះដល់ចម្រើនកម្មដ្ឋានរៀនតាំងតិចរៀនយូរជាងគេជាងគេនេះបើតាមច្បាប់ព្រះពុទ្ធសាសនាគឺថាលោកហៅថាអតិកម្មៈកិច្ចបុគ្គលនេះត្រូវស្វែងរកសាងសង់ណាស់ហើយពីសម័យព្រះនោះគឺមនុស្សស្រាប់ច្រើនហើយសម័យនោះគេមិនសូវកាប់មិនសូវបូជាទេអីទេកន្លែងខ្លះគេយកបូជាមានព្រៃខ្លះគេយកទៅចោលហ្មងហើយថាព្រៃចោលសត្វសក់ប្រងយកទៅចោលទៅអាណាហើបក៏ហើបទៅអាណាតកោចោតក៏តកោចោតទៅអាណាដាច់ជា2កណាត់3កណាត់អីតាមប្រសំគួរដល់អាសត្វនឹងស្រាប់ទៅដេកនៅព្រៃក៏អស់ហើយយកពីវិចរដែលជាអតិកម្មបុគ្គលបុគ្គលនេះលោកលើសូអញ្ចឹងលើសូអញ្ចឹងលោកធ្វើតំណាទៅដើម្បីទៅយកអសុខនោះមកធ្វើជានិមិត្តនេះយកមនុស្សរួមហ្នឹងក៏យកវាមិនបានមនុស្សរួមហ្នឹងទៅព្រលឹងទៅវិញ្ញាណស្អប់ស្អប់ណាស់មើលទៅវាមិនឃើញថាស្អាតវាឃើញតែណែល្អទៅល្អទៅវាទៅរួចចាំបានមានខ្មោចណាមកទៅតាមហើយទៅតាមអើយទៅស្វែងរកធัวតាមហើយទៅសម្លឹងទៅសម្លាប់ទៅរំពឹងទៅពិចារណាដឹកយកនិមិត្តសាស្ត្រនោះយកមកធ្វើទុកក្នុងចិត្តរហូតដល់ការអុកកណៈនិមិត្តនិងបដិញ្ញានិមិត្តដើម្បីចាត់ចែងក្នុងចិត្តដែលប្រកបដោយរៀបរៀងហើយបកកតដោយរៀងទៀតត្រីតអាច្រើនដូច្នេះអាសកកម្មការនេះព្រះដ៏មានព្រះភិក្ខុលោកសំដែងមាន10ប្រការនៅក្នុងកម្ពីវិសុទ្ធិមគ្គគឺថាលោកសំដែងអាសកនេះមានដល់10ប្រការបានដល់អុតតលេតិកាសកអាសកដែលហៅបោពោហើយណាស់មួយតោនេះកាសុបអាសុបតែមានពោះគៀវដល់ហើមមាន
ទាំងទៅមានពពជុមានពពខែចាំទៅវិពពពីការសពអាសពនោះមានទូមានទូហោរលុះរលួយទៅក្រោមណាត់ទី3ទី4វិឆេទៅការសពអាសពដែលមានគេកាត់ដាច់ជាពីរកំណាត់ហ្នឹងគឺថាអានឹងច្រើនអានពួកមនុស្សមានតោះតោះមានតោះចោលកម្មហ្នឹងអីហ្នឹងគេយកទៅកាត់ចោលដាច់ជាពីរបីកំណាត់ចាប់ទៅដូចជាគេកាត់តាមចេញចឹងមួយគេហៅថាវឹកខាទីការសពវឹកខាទីការសពហ្នឹងសពនោះគឺគេយកទៅចោលនៅយូរថ្ងៃទៅសត្វវាទៅពេលទីព្រោះមនុស្សយើងនេះដល់ពេលសត្វទៅវាជាចំណីសត្វមានផ្អែកមានខ្មាមានឆ្កែព្រៃមានឆ្កែទឹកកកមានរុយផ្កាភៀវវាទៅស៊ីទៅស៊ីដល់ទៅស៊ីទៅវាដាច់រលំរលួយរលុះរលួយស្បែកចឹងទៅនៅក្នុងព្រៃហ្នឹងតោងហ្នឹងអាសពហ្នឹងក៏វាជាអារម្មណ៍របស់បុគ្គលដែលជារៀងអ្នកច្រើនតែហ្នឹងទី5ទី6វុខខាវុខេតទីការសពអាសពនេះគឺគេកាត់ដាច់អរតអរីគឺថាវាដាច់ដៃដាច់ជើងដាច់បាលចាំទៅដោយគេកម្មចាំមួយហាក់តិកមួយហាក់តកវុគ្គិតកាសុខអាសុខដែលគេស័កមានស្នាមរវាងណាស់សុខតែអ្នកមានតោះហើយដូចជាចោចោរកម្មស្ដាច់ចាំបានអញ្ចឹងក៏យកទៅស័កចាំបាយនឹងរូបរលួយអស់ទៅចោលនៅចោលនៅកដារព្រៃនឹងកដារព្រៃនឹងទៅប្រភេទអសត់ហើយអសត់មួយទៀតគេហៅថាលោហិតលោហិតតិកាសត់អសត់នឹងមានឈាមហូរអសត់នឹងជាសត្វទៅសត្វតាហូរឈាមតាគឺចេញមកតាទៅកាត់ចំបានហូរឈាមតាមបាលកាត់ត្រូវរាងកាយហូរឈាមចេញតាមរាងកាយរាងកាយទៅណាស់សុខតែជាអ្នកតោះហើយមែនមនុស្សឈឺស្លាប់ទេធម្មតាទេអមួយទៀតដល់ពាក់លោកាសុខពាក់លោកាសុខគឺអាសុខដែលមានតកោមានតកោគឺថាដល់ពេលសរីរៈយើងនេះកាលណាចោលក្នុងព្រៃយូរទៅយូរថ្ងៃទៅហើយទៅមានតកោស៊ីវិស៊ីវាចេញមកតាមភ្នែកចេញមកតាមទឹកទៀតចេញមកតាមចង្អុលចេញមកតាមមាត់ចេញតាមគ្នាតូចចេញតាមគ្នាធំមកសុទ្ធតែតកោអត់ពេញពោះពេញក្រៀនពេញគូក្បាលសុទ្ធតែក្រុមតកោមកហើយតបោតបោនឹង
ម៉ងកណោតកោលោកអាសុខពេញទាំងអស់ណាស់ពោលោកកាសុខហើយមួយទៀតគេហៅថាអត្តិកាសុខអាសុខមានតារៀនឆ្អឹងអត្តិកាសុខណាស់អាសុខមានតារៀនឆ្អឹងណាស់អាសុខហ្នឹងមានតារៀនឆ្អឹងគឺថាកាលណាដល់ពេលវាអត់ស្បែកអត់ខ្វាច់អត់សរសៃរលីងអត់ទៅពវៀនតូចពវៀនធំក៏ពេលសួតអីហ្នឹងក៏វារលួយរលាក់វាជ្រុះអត់ទៅវានៅសល់តែកម្រងឆ្នាំងកណោឆ្នាំងក្បាលដៃជើងពេញរាងកាយទាំងមូលនេះនៅស្បែកស្ពឹងនៅហ្នឹងស្ដីស្ដង់នៅហ្នឹងដូចជាគេគូកំណោចាក់កម្រងឆ្នាំងជួនកាលទៅវាអារ៉ាត់អារីក្បាលបើក្បាលដៃដល់ដៃជើងដល់ជើងចាំទៅមានបកាច្រើនប៉ុន្តែលើឡើងតដល់ហ្នឹងហ្នឹងឯងរបៀបអសត់ហ្នឹងវាមានច្រើនទៅទៀតមិនតែប៉ុណ្ណឹងទេប៉ុន្តែលោកសំដែងຕົកជាអង្គធ្វើមកជាទីរំពឹងចិត្តរបស់បុគ្គលសម្រាប់ចាកាញ់នៅកិលេសគឺថាគឺមានត្រឹមតែ10ហ្នឹងអឺហ៎មានត្រឹមតែ10ហ្នឹងអញ្ចឹងបានដៃថាខរបស់ព្រះសង្ឃហ្នឹងមានមិនចេះបាច់ទេគឺលំងធ្វើរណាទៅនឹងទៀតបានងាយងាយព្រោះឯងព្រោះកម្មដ្ឋានទាំងអស់ហ្នឹងលោកទុកដូចជាអសត់សម្រាប់យកមកជាបាននោះគឺកិលេសក្នុងចិត្តយើងណាក្នុងចិត្តយើងដូចជាបុគ្គលដែលសង្ឃទៅដល់ការស្រឡាញ់លោកឲ្យចម្រើនអសត់ដែលមិនស្អាតដើម្បីបង្ក្រាបបែកធ្វើចិត្តឲ្យស្ងប់ដើម្បីធ្វើចិត្តឲ្យស្ងប់ទៅរួចចម្រើនវិបស្សនាទៅដល់ចម្រើនវិបស្សនាទៅហ្នឹងវាជ្រួតជ្រៅព្រោះចិត្តហ្នឹងវាចិត្តយើងវាអត់ទាន់ទៀងព្រោះចិត្តហ្នឹងមិនមែនដាច់កិលេសឬសមុចឆេតឯណាវាប៉ះទៅលើសភាគីរំទៅដើរតបានបានទៅដើរកាត់គុំកាត់ស្រុកទៅវាជួបនឹងរូបណាមួយទៅគួរពេចពិលល្មើមើលជាប់ចិត្តទៀតហើយដល់ជាប់ចិត្តទៅពិចារណាមិនចាញ់ទេឲ្យវល់មកកាន់អាសុខវិញការចាញ់ចិត្តតើតើអត់រៀនទេអត់ត្រេកអត្រេតអាលហើយនៅក្នុងរបបផងខ្លួនហើយស្ងប់ហើយស្ងប់បានល្អហើយបើយើងចម្រើនវិបស្សនាបន្តទៅទៀតនេះថារឿងកម្មដ្ឋាននេះព្រះលោកមហាស្លាដែរមានណាស្លាដល់ព្រះទេគឺថាព្រះអង្គមានបច្ចេកទេសក្នុងការ
ជួយយើងធ្វើមិនឲ្យអស់នៅខាង5ចូលទៅកាន់ទៅពៀនណាស់គឺថាមានប្រការច្រើនយ៉ាងតាមយ៉ាងណាស់យើចឹងបានជាអតិកម្មអង្គលការលើសោអញ្ចឹងហើយគេទៅហួរគេទៅហួរប៉ុន្តែយើងសុខសុខថ្ងៃទៅហួរឯណាហួរឯណាទៅហួរឯណាសប្តាហ៍គ្រាន់តែខោស្នាមធៀមបាទមិនចាំមានទៅចិត្តផងខ្លាចខ្មោចណាស់ខ្លាចខ្មោចនឹងទៅទៀតព្រោះដល់ពេលខ្មោចនឹងគេសែងយកទៅសម្បត្តិទៅហើយខ្លាចខ្លាចកតេលខ្លាចក្រែណាស់ទៅទៀតមិនហ៊ានដេកទេក្រែហ្នឹងខ្លាចក្រែបាទក៏ប្រែហ្នឹងមកមកយកមកប្រកែលោកយកប្រែហ្នឹងមកប្រកែលោកណាបាទបាទខ្មោចគាត់នៅមកគប់សម្រាប់បង្កល់ខ្មោចហ្នឹងមិនមានហេតុអឺដល់អត់ព្រះទៅខ្លាចតែទៅទៀតណាខ្លាចបន្ទុកចាំតែសម្បាលសម្ដែងយូរយូរទៅលើតែប្រុសកាត់ស្រួលស្រួលណាស់ព្រលឹងកំសក់ខ្លាចអត់តឹងរវល់ទុកអសោកឯណាអឺចាណាស់អត់បានទៅចាកចាញ់គេលេងទេទៅផ្លូវណាដុតខ្មោចមិនមានដើរទេផ្លូវហ្នឹងខ្លាចខ្មោចដួតមិនខ្លួនអាចបានគិតតែខ្មោចអាក្រៅខ្មោចក្នុងខ្លួនអាចបានគិតនឹងគិតតែខ្មោចខាងក្រៅអត់ហ៊ានទេណា Yes ហើយព្រះលោកថាឲ្យយើងស្វែងរកអូការស្វែងរកមិនមែនមានគ្នាទៅម្ដងពីរម្នាក់ទេទៅម្ដងពីរម្នាក់មិនកើតធေါ်ទេអាហ្នឹងអាងដែរអាងគ្នាអត់ទៅម្ដងឯងកន្លែងណាមានខ្មោចតែហ្នឹងបថយបឋានមើលទៅតណ្ដឹងទៅប៉ុន្តែឥឡូវចេះរឿងស្វែងរកហ្នឹងមិនស្វែងរកទៅលើពុទ្ធបរិស័ទទេប៉ុន្តែចង់បញ្ជាក់អំពីការបរិកម្មការបរិកម្មណាស់ការបង្កើតមនុស្សនិមិត្តការឡើងមនុស្សនិមិត្តព្រោះយកគីវិចារខ្លះលោកមិនបានស្វែងរកអេសគ្រាន់តែលើសូសំឡេងលោកអាចារ្យសំដែងប្រាក់អាចយកទៅគូជាស័ក្តិសត្វនៅក្នុងគូក្បាលបានជួនកាលបាក់សិពោទៅធ្វើហើយធ្វើការរំពឹងគិតទៅក៏មានតំណងហ្នឹងគួរឲ្យកាច់សម្គាល់បានហ្នឹងភូតកៈភូតៈមេតកៈសុខមកភូតកៈមេភូតៈមេតកៈសុខមកបរិកម្មថាភូតៈមេតកៈបតិកោណា
ប្រែថាអាសោកខាងបោពោហើយគួរឲ្យខ្ពើមុខគួរឲ្យខ្ពើអាសោកខាងបោពោហើយគួរឲ្យខ្ពើណាណាហ្នឹងឯងសំដីសំដីធម៌ហ្នឹងថាអញ្ចឹងហើយដល់តែពេលយើងប្រែកំណត់ទៅយើងឃើញអាសោកខាងបោពោទៅតាមតារាហ្នឹងណែយោនិបិតតាមហ្នឹងហ៎យោនិបិតតាមតារាលឺហ្នឹងហ្មងអាសោកខាងបោពោហើយមុខគួរឲ្យបើកឲ្យបើកណាបើកអញ្ចឹងអាសោកហ្នឹងខាងបោពោឡើងតាប៉ោងពោឡើងមុខទៅខាងបោហើយប៉ោងក្បាលតាំងពីក្បាលតាំងពីមុខតាំងពីពលតាំងពីដៃតាំងពីជើងតាំងពីពោះវាចង្ងាមកហ្មងណែព្រោះតែយើងលើសោប៉ុណ្ណឹងឯងយកពីវិចរដែលលោកមានប្រាជ្ញាកើតលោកគាត់ស្គាល់លោកបាត់ស្គាល់ហូរក្នុងចិត្តលោកមកហើយលោកនឹកដល់អាសោកតាមបោពោចចាំទៅលោកធ្វើបរិកម្មអាសោកតាមបោហើយមុខគួរឲ្យបើបរិកម្មញឹកញយញយរឿយរឿយទៅចិត្តរបស់លោកក៏បានស្ងប់ឡើងស្ងប់ឡើងជារំដាប់ព្រោះតែស